ឡានទៅតែម្ដងអត់ទាន់ធ្វើការសម្អាតទេចង់អីទេចានេះប្រភេទនេះស្មោចានេះខាងមុខនិយាយទៅឡាននេះអត់ទាន់ធ្វើការសម្អាតគ្រឿងក្នុងអីទេគឺទៅតែម្ដងទេឆ្នាំ05
ាបងអានេះតម្លៃវា 17,300 បងប្រភេទនេះស្មូអូតូកាបតាស់ហ្នឹងចានេះគឺថ្មីស្អាតមែនទែននេះទៅតែម្ដងទេអត់ទាន់ធ្វើការរៀបចំអីទេចាបើសិនជាពុកម៉ែបងប្អូនណែជួយសៀអឺបងអូននឹងធានាលើមិនសិនប្អោបលេខរយៈពេល2ខែចាធានាប្រព័ន្ធជើងក្រោម1ខែចាដូចជាពេញមិនសិនប្អោបលេខមួយឈុតគឺស្អាតមែនតែនចានេះឡាយចេញពីឃ្លាំងគីសុគាចាឃ្លាំងគីសុគា 7.9 នៅលើផ្លូវអង្គញាមងរធីនៅចិត្តអ៊ីអន2ចាចាឥឡូវបងអូនសូមបង្ហាញពីធុនតារាឃ្លាំងគីសុគាមានប្រភេទធុនតារាតាកុមារនិសានប្រភេទព្រុសចាឥឡូវអូនសូមបង្ហាញប្រភេទធុនតារាឆ្នាំ010ចាធុនតារាឆ្នាំ010នេះទៅតែម្ដងទេចាស្គៀងគូចអីលេងហើយអស់ហើយពុកម៉ែបងប្អូនដែលយកទៅគឺអត់ចំណាយថវិកាអីទេគឺស្គៀងគូចអីលេងហើយអស់ហើយចានេះឆ្នាំ010ប្រភេទអូតូកាបតាខាងក្នុងពណ៌ការ៉ុតចានេះខាងក្នុងពណ៌ការ៉ុតឆ្នាំ010ប្រភេទធុនតារាមានចាប់ពី07ទៅដល់011តោះបងបងដែរចូលមើលជួយសៀបបងអូនម្នាក់មួយមកចាជួយសៀបបងអូនម្នាក់មួយមកដើម្បីឡើងវីដេអូជាងនេះចាដើម្បីបង្ហាញប្រភេទធុនតារាតាកុមារនេះសាន់អីចាបងបងដែរត្រូវការប្រភេទតាកុមារនេះសាន់ធុនតារាអីហ្មងគឺឡានស្អាតស្អាតមែនតើទៅតែម្ដងទេចាឥឡូវបងអូនសូមបង្ហាញពីខាងក្នុងដោយសារឡាយស្មាននេះរងងឹតតិចចាខាងក្នុងពណ៌ការ៉ុតចាខាងក្នុងពណ៌ការ៉ុតចានេះផ្នែកខាងមុខវាបងប្អូនបងអូនបងបងណៃចូលមើលគឺសៀបបងអូនម្នាក់មួយមកមិនចាំទៅមើលសឹងលេងវិញអ្ហ៎ចានេះបង្ហាញពីប្រភេទតាកុមារតាកុមារឆ្នាំ05ប្រភេទអូតូកាបតាស់ចានេះទៅតែម្ដងទេគឺម្ដងប្រហែលជាមួយអាទិត្យទេកំពុងតែធ្វើការសម្អាតវាយ៉ាន់កង់អីលេងហើយហើយចានេះលេងពីស្រុកគេតែម្ដងគឺស្អាតមែនតែនអើឡើងដល់គាត់ស្គាល់យាយនេះតើបងបងដែរចូលមើលអីជួយ share បងអូនម្នាក់មួយម្ដងដើម្បីឲ្យឡើង view ជាងនេះណា
នេះតាកុមារឆ្នាំ05គឺឈៀងគូចអីលេងពីស្រុកគេត្មងចាឈៀងគូចអីលេងពីស្រុកគេតែម្ដងគឺថ្មីស្អាតមែនតែនយ៉ាងកង់អីលេងហើយអស់ហើយពុកម៉ែបងប្អូននៅនេះបើឆ្នាំ05ប្រភេទអូតូកាប់តាចាបងអានេះឆ្នាំ05ហ្នឹងអូតូកាប់តាហ្នឹងតម្លៃវា 23,000 ណាប្រភេទអូតូកាប់តាណាចាបងបងយកទៅអត់មានចាំបាច់លេងយ៉ាងលេងអីទេគឺលេងហើយអស់ហើយចាប្រភេទអូតូកាប់តាទៀតឯសាឡានេះទៅតែម្ដងអញ្ចឹងឥឡូវខាងក្នុងអីគឺដោះលាងសម្អាតវាចានេះខាងក្នុងវាខាងក្នុងវាគឺស្អាតមែនតែនគឺអត់ទាន់ធ្វើការសម្អាតវាទេចានេះផ្នែកខាងក្រោយធន្ដរានេះឆ្នាំ08ចាប៉ង1ប្រភេទSO5 ប៉ុន្តែគាត់រត់ឯកសារបានហើយគឺគាត់បងមលោះចាឥឡូវបងអូនសូមបង្ហាញពី Nissan ចា Nissan ឆ្នាំ05ប៉ង1ចាតម្លៃវាត្រឹមតែ 16,500 ទេតម្លៃចូលចាបានទៀតចាម៉ាស៊ីននេះគឺថ្មីមែនតើចានេះទៅតែម្ដងទេជាអីទៅអីនងទៅគេមានទូសាប់ផ្សេងជួយសៀងតោះបងបងណែចូលមើលអីជួយសៀងប្អូនម្នាក់មួយមកចានេះ Nissan ឆ្នាំ05ប្រភេទប៉ង1ចាគឺឡានមូអត់បុកអត់ច្រេះអត់បដូរពណ៌ខាងក្នុងប្រផេះហើយពុកស្បែកទៀតឥឡូវសូមបង្ហាញពីខាងក្នុងចាខាងក្នុងពណ៌ប្រផេះពុកស្បែកគឺថ្មីមែនតែនប្រភេទឡានមួយនេះគឺថ្មីមែនតែនហ្មងខាងក្នុងអីថ្មីទាំងខាងក្រៅខាងក្នុងម៉ាស៊ីនគឺថ្មីថ្មីមែនតើណាចានេះពាក់ព័ន្ធនឹងការបងមលូពាក់ព័ន្ធនឹងឡានពុកម៉ែបងប្អូនអាចខមមិនស៊ូបានចាអាចខមមិនសួរបងអូនបាន
ចានេះតាកុមារឆ្នាំ09ចាតាកុមារឆ្នាំ09ឡើង013មានគ្រប់ក្រោយទៀតពុកម៉ែបងប្អូនចាមានគ្រប់ក្រោយទៀតចានេះគឺស្អាតមែនតើនេះតម្លៃវាត្រឹមតែ 26,500 ទេតម្លៃចរចាបានទៀតចាប្រភេទអូតូកាបតាឆ្នាំ09ឡើង013ចាមានគ្រប់ក្រោយទៀតចានេះខាងក្នុងវាបងបងដែលចង់បានប្រភេទតាកុមារឡើងសេរីអីហ៎បងចានេះតាកុមារ09ឡើង013សូមបង្ហាញពីប្រភេទ Nissan ចា Nissan ឆ្នាំ07ប្រភេទអូតូកាបតាស់ត្រង់វែងចាប្រភេទអូតូកាបតាស់ឆ្នាំ07ត្រង់វែងអាឡូយេស៊ូហ៎ចាចាហៀចាំចាំតិចណាហៀពេលប្រញាប់មែនហៀជាទីញ៉ាប់អូសាជាប់ឡាយតិចចាចាចាគ្រូសាខ្ញុំមកដល់ឥឡូវចាំមើលខ្ញុំឲ្យគាត់ធោះផ្ញើឲ្យហ៎ចាគាត់ចេញមកហើយហ៎ចានេះ Nissan ឆ្នាំ07ប្រភេទអូតូកាបតាស់ត្រង់វែងពុកម៉ែបងប្អូនណែចង់បានប្រភេទត្រង់វែងណាចាមកដល់ហើយគឺឆ្នាំ07ធំវែងអូតូកាបតាស់ចាប្រភេទអូតូកាបតាស់ចានេះខាងក្នុងវាពុកម៉ែបងប្អូនខាងក្នុងវាពណ៌ប្រផេះនេះបងបងមើលដល់ភាពជាក់ស្ដែងណាគឺអត់ទាន់ធ្វើការសម្អាតអីទេចាខាងក្នុងពណ៌ប្រផេះជាអីជាថតលេខទូឡាននោះមួយព្រោះអាថតអាពណ៌នេះគេចង់ឆែកអាពណ៌ពណ៌ត្រាក់ហ្នឹងចាឥឡូវមានភៀវគាត់ចង់ឆែកប្រវត្តិអីចឹងខ្ញុំឲ្យគាត់ឆែកប្រវត្តិដោយសារខ្ញុំហ៊ានឲ្យឆែកប្រវត្តិដោយសារឡានរបស់ខ្ញុំគឺឡានស្អាតគឺធានាថាអត់បោកអត់ច្រេះចាខ្ញុំឲ្យភៀវគាត់ឆែកប្រវត្តិទៀតចាឥឡូវសូមបង្ហាញពីតាកុមារចាតាកុមារនៅខាងក្រោយចានេះប្រភេទតាកុមារឆ្នាំ05តបោហើយចាតបោហើយពង8ចាគឺឡានមូឈៀងគុចអីមានស្រាច់ហើយគឺឈៀងគុចសេនចានេះតម្លៃវាត្រឹមតែ 21,500 ទេតម្លៃចរចាបានទៀតចាតម្លៃចរចាបានទៀតអ
តើបងបងដែលចូលមើលអីជួយ share បងអូនម្នាក់មួយមកចាជួយ share ដើម្បីឲ្យឡើង view ជាងនេះដើម្បីចែករំលែកដល់ពុកម៉ែបងប្អូន25ខាត់ក្រុងឲ្យគាត់បានមើលឃើញណាចាដែលគាត់ស្វែងរកប្រភេទ Nissan តាកម៉ាធំដ្រាយគាត់បានមើលឃើញចាឥឡូវសូមបង្ហាញពីតាកម៉ាចាតាកម៉ាពណ៌សប្រភេទធំវែងចានេះតាកម៉ាឆ្នាំ05ត្រង់វែងចាឡានមូទឹកថ្នាំមានតិចតួចចាទឹកថ្នាំមានតិចតួចចានេះពណ៌សចាខាងក្នុងពណ៌លឿងចានេះខាងក្នុងលឿងជីអីជីមកមកកាន់អានេះតិចខ្ញុំផ្ញើហូបឲ្យគេតិចបងបងដែលចូលមើលអីជួយ share បងអូនម្នាក់មួយមកឥឡូវបងអូនបង្ហាញពីប្រភេទ Nissan គឺ Nissan ប្រភេទ Nismo Auto Capatas ចាប្រភេទ Fuu បើកដបោទៀតបងប្អូនបងអូនចាស្គៀងគូចអីលេងហើយអស់ហើយចាពណ៌ប្រផេះប្រភេទ Auto Capatas ឆ្នាំ05 Nismoនឹងឡានពាក់ព័ន្ធនឹងការបងមលោះឲ្យខមមិនស៊ូបានណាពុកម៉ែបងប្អូនអាចខមមិនស៊ូបានចានេះតាកម៉ាឆ្នាំ07ចាតាកម៉ាឆ្នាំ07ប្រភេទត្រង់វែងចានេះប៉ុង1តម្លៃវា22,000តម្លៃចរចាបានទៀតចាតម្លៃចរចាបានទៀតឥឡូវសូមបង្ហាញពីធនដារាចាធនដារាឆ្នាំ011ចានេះធនដារាឆ្នាំ011ប្រភេទអូតូកាបតាសបើកដបោតាមមានគ្រប់ក្រោយទៀតចា
យ៉ាងអីលេងហើយអស់ហើយគឺពុកម៉ែបងប្អូនយកទៅអត់មានចំណាយថវិកាអីទេគឺលេងមកចប់ហើយចានេះធនធារាឆ្នាំ011ចាខាងក្នុងលឿងប្រភេទបើកដបោរត់ទីសេអាក្រិតទៅត្រេនអីទីសេចានេះតាកុមារដោយសារដបោនេះគឺយកទៅជួសឆ្នាំបន្តិចចានេះតាកុមារឆ្នាំ07នេះទៅតែម្ដងទេតាកុមារឆ្នាំ07ត្រង់វែងចានេះត្រង់វែងពុកម៉ែបងប្អូនពណ៌ទឹកប្រាក់គឺឡានមូតែទឹកឆ្នាំមានតិចតួចចាទឹកឆ្នាំមានតិចតួចនិយាយទៅឡាននេះទើបតែម្ដងទេកំពុងតែធ្វើការសម្អាតវានេះបងបងមើលនៅភាពជាក់ស្ដែងគឺដោះអស់ហើយចាពណ៌ប្រផេះពេលមើលភាពជាក់ស្ដែងនេះគឺអត់ស្អាតទេដោយសារដោះចេញអស់ហើយដោះយកទៅសម្អាតវាឥឡូវបងអូនសូមបង្ហាញពីតាកុមារឆ្នាំ05ពណ៌សចានេះតាកុមារឆ្នាំ05ប៉ង1ខាងក្នុងលឿងតម្លៃវាត្រឹមតែ2500ទេតម្លៃចរចាបានទៀតចាតម្លៃចរចាបានទៀតនេះខាងក្នុងវាលឿងពុកស្បែកវាត្រឹមតែ2500ទេតម្លៃចរចាបានទៀតចាឆ្នាំ05
ចាឥឡូវបងអូនសម្បត្តិកាឡាយហើយដេសាជាប់បន្តិច